我角色不可變化，承認下每天的難，全程來為心中的家擔起責任，從未說太差，最靠將來對白，最靠將來對白，為何突然又有他？當今日無力挽留住他，還是拋開他，再度能感動嗎？我也很真需要他，我也很真需要他的話。ID នេះមានរបស់ដែលខ្ញុំត្រូវការសម្រាប់ថាឃោសនានេះត្រូវតែជាលោកនឹងលឹមឆៃលិនខ្ញុំមិនចង់ឲ្យលឹមឆៃលិនជាតួឯកក្នុងការឃោសនាអីប៉ានិយាយចប់ហើយនិយាយត្រង់ឃោសនានេះវាជាគ្រូបញ្ជាក់ថាលែងគ្នាដល់ថ្នាក់ស្លាប់ក៏ថាបានដល់ថ្នាក់ស្លាប់ក៏ថាបានសុំមិនទទួលថតឃោសនារបស់ទឹកសុទ្ធអ៊ីប៉ៅនោះទេលោកទីងគឺជាស្វាមីមេអំពលគឺសពលោកណាបងសម្លាញ់កុំឆេះឆាវអីប្រពន្ធរបស់ខ្ញុំគ្មានពាក់ព័ន្ធស្អីទេបងសម្លាញ់ឆាប់ជួយខ្ញុំឲ្យលឿនឡើងមកបងត្រូវការអីអាចប្រាប់ខ្ញុំបានណាលក្ខខណ្ឌស្អីគឺណាលក្ខខណ្ឌគឺហាមធ្វើបាបលក្ខខណ្ឌគឺហាមធ្វើបាបប្រពន្ធរបស់ខ្ញុំហើយបើធ្វើបាបស្រីដែលខ្ញុំស្រឡាញ់ខ្ញុំចុះមកជាដាក់មកឡើងគេឡើងឆាប់ឡើងមកលោកចង់ចាត់ការខ្ញុំមែនទេខ្ញុំនៅទីនេះហើយកាប់ទៅចង់សម្លាប់ក៏សម្លាប់ទៅហើយដោះលែងស្រីរបស់ខ្ញុំសិនទៅធ្វើយ៉ាងម៉េចទៀតធ្វើយ៉ាងម៉េចទៀតខ្ញុំរៀបការជាមួយគេ15ឆ្នាំហើយឆ្លងកាត់ជាមួយគ្នាមកច្រើនហើយគ្មាននរណាស្គាល់ខ្ញុំច្បាស់ដូចជាគេនោះទេចិញ្ចឹមខ្ញុំថែខ្ញុំទៀតផងដូច្នេះខ្ញុំនិងគេគឺស្គាល់ចិត្តគ្នាស្រឡាញ់ខ្ញុំណែលោកទីងលោកត្រូវចាំអត្ថបទនៃជ័យនឹងតំណែងឲ្យច្បាស់ណែនរណាជាអ្នកសរសេរបារ៉ូលឲ្យនឹងណែបារ៉ូលដែលលោកសរសេរទើបតែឲ្យខ្ញុំមិញនេះទេណាសរសេរស្អីខ្ញុំចូលចិត្តទន្ទិញណាត្រូវតែទន្ទិញកម្មវិធីធ្វើបាបមនុស្សមិនអាចថតសារថ្មីបានទេបើគេចិញ្ចឹមលោកគេនឹងថាបល្លង្កាសដឹងហើយណាខ្ញុំនឹងខំទន្ទិញឲ្យចាំអ្នកគ្រប់គ្នាហត់បន្តិចហើយឆ្លងផុតកុងត្រូលនេះកាន់ចានឹងប្រសើរឡើងមកសារថ្មីមកខ្ញុំណែនាំឲ្យស្គាល់គ្នាសិនគេជាលោកស្រីទីងលឹមឆៃលិនចំណែកគេជា FC ដើរតួជាជនល្មើខ្ញុំគឺអាហើយសួស្ដីបងហេយគេសំទុកមុនគេសំមុនឲ្យហើយមកខ្ញុំប្រាប់ពីកម្មវិធីត្រួសទៅគេអញ្ជើញពីអ្នកប្តីប្រពន្ធមកកម្មវិធីនៅថ្ងៃនេះមែនហើយអាទីងឲ្យខ្ញុំមើលហើយមិនស្មានថាពួកឯងលំអិតដល់ថ្នាក់នេះសោះប្រកាសណាលេងហើយត្រូវលេងឲ្យសមឧបករណ៍ខ្វាំងក៏មិនបានដែរអូមែនលេងកុនក្នុងកម្មវិធីក៏ដូចថតកុនណោះអាទីងគេនឹងមកដល់នៅម៉ោង4កន្លះពេលដែលអាទីងមកដល់យើងប្រាប់គេថាឯងត្រូវ FC ឈួតចាប់ឯងធ្វើចំណាត់ខ្លាំងឈប់សុំសួរបន្តែងកំបិតមែនតែនឬខ្លាញ់ខ្លាយជារបស់ខ្លាញ់ខ្លាយទេទោះជាត្រូវចាំងក៏មិនមុតដែរហើយយ៉ាងម៉េចទៀតហើយឯងខ្លាចណាស់តើតែស្រែកឲ្យជួយហើយយ៉ាងម៉េចទៀតហើយចាំឲ្យអាទីងជាហេរ៉ូជួយប្រពន្ធសម្លាញ់គេនឹងមេរួចរាល់ហើយខែមួយលោកឲ្យខ្ញុំជួយរកសំណុំរឿងរបស់ស្វាមីមេអំពលនោះមែនទេការពិតទៅគឺគេមានឋានៈច្រើនក្រៅពីនៅក្នុងគ្រប់ទៅក្នុង IG Facebook គឺមាន profile គេទាំងអស់ហ្នឹងដូចជា Justin Harbin ហើយគុណថយជាស្វាមីខ្ញុំបានឆែកមើលឲ្យមនុស្សតែមួយតែទាំងអស់នឹងណាភាពអាម៉ាស់ទីងតងចៅងាប់ជាមិនខានទេក្រុម live របស់ទីងតងចៅធ្វើឲ្យជីវិតគូវិននេះមែនហើយក្រុម live នេះគឺចង់សោចណាស់គ្មាននរណាចូលរួមតែគេផុសម្នាក់ឯងរាល់ថ្ងៃផុសជេរប្រធានរាល់ថ្ងៃនឹងណាលេង account ពិតមែនបំពេញទូនាទីជំនួសឋានសួគ៌ខ្ញុំមិនបានធ្វើបាបលោកទេតែឋានសួគ៌ជាអ្នកដាក់ទោសលោកឈប់មើលរូបនេះទៅខាងក្រៅនេះជាឆាកកងថតមែនទេកម្មវិធីធ្វើបាបមនុស្សនេះស្ដងភ្លីទៅបាត់អាទីងសាច់រឿងថ្ងៃនេះប៉ុណ្ណឹងគិតថាមានបញ្ហាទេតើតើនឹងជីវិតប្រចាំថ្ងៃចូលចិត្តញ៉ាំអីខ្លះ
បានយល់ហើយ អើយធ្វើយ៉ាងម៉េចទៅអាទិញមិនទាន់មកទៀត មានរឿងអីមិនក៏មានមនុស្សច្រើនម្ល៉េះ ប្រពន្ធរបស់លោកត្រូវគេចាប់ទៅហើយ มันពិតទេដឹង ប្រុសម្នាក់មិនដឹងលបចូលមកយ៉ាងម៉េចបានទេយកកំបិតភ្ជង់លឹមឆៃលិនចូលទៅក្នុងកងថតកន្លែងគ្មានមនុស្សប្រាប់ថាឲ្យទិញតុងយ៉ៅទៅជួបគេ អើយលោកអើយធ្វើយ៉ាងម៉េចទៅប្រពន្ធខ្ញុំកើតអីមិនបានទេណា ណែឯងទៅហៅសន្តិសុខចំណែកយើងទៅបន្ទប់តែងខ្លួនទៅមើលនៅក្នុងកងថតយ៉ាងម៉េចដែរ ទិញតុងយ៉ៅមកទីនេះចង់ចរចាមកទីនេះចង់ចរចាមកទីនេះមិនអញ្ចឹងយើងសម្លាប់ប្រពន្ធឯងចោល បងសម្លាញ់ខ្ញុំខ្លាចណាស់ លៀនក្បាលចេញមកទិញតុងយ៉ៅមិនអញ្ចឹងទេយើងនឹងសម្លាប់ប្រពន្ធឯងឲ្យឯងមើលមិនខានទេ អេ ជីគី ប៉ណ្ណឹងប៉លីសហើយនៅ ប្តឹងប៉ូលីសហើយតែគេមានចំណាក់ខ្មាំងតម្រាំប៉ូលីសមកសន្តិសុខមិនព្រមទៅជួយទេ លែងតាន់ហើយរវល់តែចាំប៉លីសលឹមឆៃលិនអាចនឹងមានរបួសខ្ញុំមិនព្រមឲ្យប្រពន្ធកើតអីទេ ណែវាបថុយណាស់ គោលដៅ FC គឺខ្ញុំបើប្រពន្ធខ្ញុំមានរឿងខ្ញុំនឹងធ្វើដំណើររួចក្បាលទិញតុងចាំងមិនមែនជាកូនប្រុសនោះទេលេងដៃទៅ មើលស្វាមីខ្ញុំលុយណាស់សំជាកូនប្រុសមែនអូយឈឺតែមើលបងហើយវ៉ាយេនដើមកពេញមុខជាលឺហើយតួផ្សំក៏ជាអ្នកសម្ដែងខ្ញុំមិនព្រមលេងចាញ់គេទេបងសម្លាញ់អូនខ្លាចណាស់ គេជាសត្រូវរបស់មនុស្សប្រុសធ្វើឲ្យប្រពន្ធរបស់ខ្ញុំសំលែងខ្ញុំក្រុមគ្រួសារខ្ញុំត្រូវវិនិច្ឆ័យក៏ព្រោះតែឯងដឹងហើយ ប្រកាសសម្ដែងមែនចង់បានមេដៃតួផ្សំដឹងត្រូវមើលធ្វើដៃតួឯកបន្តិចទៅ ស្អីហ្នឹង ពីរនាក់លោកទៅមូលខ្លាចជារបស់គ្នាទៅវិញទៅមកខ្ញុំបន្ថយស្លាប់ដើម្បីនាងទន់ភ្លន់ដើម្បីខ្ញុំទើបពួកយើងជាគូស្មោះរបស់ជីវិតបើខ្វះគ្នាមិនថានរណាទេក៏រស់ទៀតមិនបានដូចគ្នា យ៉ាទិញតុងយ៉ៅឈួតឆ្អែតហើយនៅ បងសម្លាញ់ឆាប់មកជួយអូនឲ្យលឿនឡើងអូនខ្លាចណាស់ បិទមាត់ទៅ កុំខ្លាចបើសម្លាប់ក៏សម្លាប់ខ្ញុំទៅកុំប៉ះពាល់ប្រពន្ធខ្ញុំមិនសោះ នៅធ្វើពុតជាស្វាមីដ៏ល្អទៀត ពុតជាមិនធ្វើពុតទេទិញចង់យ៉ាវធ្វើបើមិនមែនជាបរិបរៈក្លាហានតែដើម្បីប្រពន្ធខ្ញុំហ៊ានស្លាប់ជំនួសគេលោកខ្ញុំព្រមឲ្យលោកចាក់ខ្ញុំ100ដងក៏មិនព្រមឲ្យចាក់ប្រពន្ធខ្ញុំសូម3តែម្ដង អូប្តីសម្លាញ់មែនណា អូនសម្លាញ់តាំងពីថ្ងៃដែលបងសូមរៀបការបងសម្រេចចិត្តយកជីវិតការពារអូនទៅហើយ I love you 3000 យ៉ាយទិញតុងយ៉ៅគួយខ្ពើមណាស់យាចា បងសម្លាញ់ខ្ញុំមិនទាន់ចង់ស្លាប់ទេ លោកទីងគេជាស្វាមីមានអំពើគេសពលោកណាស់ ហ៎នេះក្រែងជាកម្មវិធីធ្វើបាបមនុស្សហើយមិនក៏លេងមែនតើ យើងប្តឹងប៉ូលីសហើយប៉ូលីសកំពុងមកដាក់កាំបិតចោះទៅ ឯងលុយទេទីនេះគឺមានកាមេរ៉ាច្រើនណាស់នេះត្រង់នេះមានមួយត្រង់នោះក៏មានត្រង់នោះក៏មាននេះមានទាំងអស់លោករត់មិនរួចទេ បិទកាមេរ៉ាទាំងអស់បើដឹងថាកាមេរ៉ាណាមិនបិទនោះយើងនឹងសម្លាប់ប្រពន្ធរបស់ឯងភ្លាម កុំឲ្យឈឺឆាវពួកយើងបាត់ឲ្យ មានរឿងអី មានរឿងអីណា មានរឿងអី មានរឿងអីកំពុង
គេបាត់កាមេរ៉ាហើយលេងមនុស្សបានហើយនៅ កុំនិយាយច្រើនឆាប់ចេញឲ្យអស់ទៅ ចេញឲ្យអស់ លោក ទីងតុងចៅឯងគិតទៅណា ក្រែងដេញមែនទេ លោកជាតួឯងលោកត្រូវតែនៅបន្ត បាន លោកស្រឡាញ់ប្រពន្ធលោកណាស់មែនដែរទេដូរគ្នាទៅឲ្យលឿនមក ឡាហើយតា បងសម្លាញ់មិនបាច់បថុយដើម្បីខ្ញុំទេបងទៅ អូនសម្លាញ់កុំនិយាយបែបនេះអូនក៏ដឹងថាបងស្ដាប់ប្រកបអូនឥឡូវអញ្ចេះបានចាំបងមកផ្លែតបងប្រញាប់មកជួយអូន ក្រែងថាស្រឡាញ់ប្រពន្ធណាស់មិនខ្លាចយើងសម្រាប់ប្រពន្ធឯងទេ កុំណារឿងវាបែបនេះរឿងរបស់លោកនិងប្រពន្ធវាគ្មានពាក់ព័ន្ធអីជាមួយប្រពន្ធខ្ញុំនិងខ្ញុំទេ លោកធ្វើអីដាក់ប្រពន្ធខ្ញុំលោកគួរតែដឹងច្បាស់ក្នុងចិត្តគេជាស្វាមីមេអំពុល បងធ្វើអីប្រពន្ធគេ ខ្ញុំមិនទាំងស្គាល់ប្រពន្ធគេផងធ្វើស្អីបានទៅ ទីងតុងចៅមិនចាំបាច់ធ្វើពុតជាស្វាមីល្អទេប្រពន្ធខ្ញុំឃើញលោកល្អជាមួយនឹងប្រពន្ធលោកណាស់គេប្រាប់ខ្ញុំថាហេតុអីខ្ញុំមិនល្អដូចជាលោកគេថាគេទៅនៅជាមួយអ្នកផ្សេង ខ្ញុំយល់ថាលោកគួរឲ្យអាណិតហើយតែវាគ្មានពាក់ព័ន្ធអីជាមួយនឹងខ្ញុំនោះទេ គឺព្រោះតែលោកយកចិត្តប្រពន្ធគ្រប់គ្នាលើលោកទាញតំណែងស្វាមីទម្លាក់ជ្រោះបំផ្លាញទីផ្សារ កុំអូនសម្លាញ់នេះខ្ញុំមិនល្អដូចជាលោកគិតនោះទេពួកយើងគ្រាន់តែជាអ្នកសម្ដែងទេណាខ្ញុំគ្រាន់តែពង្រីកអំពើល្អតែប៉ុណ្ណឹង ខ្ញុំមិនជឿសម្រាប់ថាលោកត្រូវចុះនរក អត់ទេលោកត្រូវតែជឿមើលទៅមានប៉ារ៉ុលឲ្យទៅទិញគឺមានអ្នកសរសេរប៉ារ៉ុលឲ្យមិនចេញពីចិត្តពិតរបស់ខ្ញុំគឺមើលទៅលោកត្រូវការអីខ្ញុំឲ្យលោកទាំងអស់លក្ខខណ្ឌអីកុំធ្វើបានប្រពន្ធរបស់ខ្ញុំនេះយកទៅមើលក៏បានដែរនៅប្រយោគនេះការលះបង់ដល់ស្វាមីធ្វើឲ្យប្រពន្ធមិនមែនលះបង់តែវាជាទូនីតិនោះទេមើលទៅសរសេរបានល្អណាស់គឺសុទ្ធតែប៉ារ៉ុលល្អទាំងអស់ស្វាមីដ៏ល្អដូចជាខ្ញុំគ្រាន់តែសាងមុខមាត់លេងល្ខោនរស់ស៊ី បញ្ជាក់ថាលោកមិនចង់ជួយប្រពន្ធលោកទេ លោកគំរក់ជាងខ្ញុំគិតទៅទៀតខ្ញុំនឹងសម្លាប់គេចោលឲ្យប្រុសទាំងផែនដីដឹងថាលោកគំរក់ប៉ុណ្ណា កុំណាប្រពន្ធសម្លាញ់សូមឲ្យគ្រប់គ្នាធ្វើជាស័ក្តិសិទ្ធិខ្ញុំទិញតង់យ៉ាវរីករាយទទួលយកលឹមឆៃលិនជាភរិយាត្រឹមត្រូវតាមច្បាប់ខ្ញុំសូមសន្យាចំពោះនាងមិនថាល្អឬមួយក៏អាក្រក់មានបានឬក្រមមួនឬឈឺខ្ញុំនឹងស្រឡាញ់នាងរហូតថ្នាក់ថ្នមនាងហើយស្មោះត្រង់នឹងនាងរហូតមិនខ្វាត់នាងសូម្បីតែបន្តិច គ្រូពេទ្យប្រពន្ធរបស់ខ្ញុំ អ្វីបើយើងយកដុំឈាមក្នុងខួរក្បាលរបស់អ្នកជំងឺបានហើយមែនតែម៉ាស៊ីនវាស់ប្រាប់ថាកម្លាំងសម្ពាធឈាមក្នុងលលាខ្លាំងនៅមានការចិញ្ចៀមអាការៈមិនសូវល្អទេអាចមានគ្រោះថ្នាក់ខ្លាំងណាស់ បានន័យថាគេអាចមានគ្រោះថ្នាក់ដល់ជីវិត អាការរស់ខ្ពស់ដែរទៀតគ្រូពេទ្យ ក្រុមពេទ្យយើងនឹងព្យាយាមពេញទំហឹងតែស្ថិតលើកម្លាំងចិត្តរបស់អ្នកជំងឺតែប៉ុណ្ណោះ លឹមឆៃលិនអូនត្រូវទៅរកបន្តឲ្យបានបើមិនធ្វើដើម្បីខ្ញុំអូនក៏មិនចង់ទៅចោលកូនទាំងពីរដែរមែនទេ គ្រូពេទ្យនិយាយថាយកដុំឈាមក្នុងខួរក្បាលគេចេញហើយតែអាការៈមិនប្រសើរឡើងនៅមិនទាន់ផុតគ្រោះថ្នាក់អាការៈមិនល្អសោះ បិណ្ឌវាសនាគេនឹងការពារគេ បើលឹមឆៃលឹមកើតអីនោះគ្នាមកជាមិនសប្បាយចិត្តអស់មួយជីវិត ពេលគេទៅមកពីហុងកុងខ្ញុំគិតថាគេទៅផ្នែកទៅច្រមុះចង់ដេញគេទៅវិញឆាប់តែពេលមានរឿងខ្ញុំក៏មិនសប្បាយចិត្តដែរមិនបាច់បារម្ភទេខ្ញុំនៅមិនទាន់អហោសកម្មឲ្យគេមិនស្លាប់ងាយៗបែបនេះទេកុំបារម្ភ លឹមឆៃលឹមស្ដាប់ឲ្យច្បាស់ណាឯងឆាប់ដឹងខ្លួនឥឡូវនេះមក លឹមឆៃលិនឆាប់ដឹងខ្លួនឡើងណាខ្ញុំមិនលើកលែងអញទេ ដឹងខ្លួនឡើង លឹមឆៃលិន ល
គ្រូពេទ្យប្រពន្ធខ្ញុំយ៉ាងម៉េចដែរ ពេលនេះអ្នកជំងឺដកដង្ហើមខ្លួនឯងបានហើយសម្ពាធឈាមក្នុងលលាធម្មតាឱកាសបាត់បង់ស្មារតីថយចុះផុតគ្រោះថ្នាក់ហើយណា លឹមឆៃលិននាងប៉កែណាគ្រូពេទ្យមិនក៏គេមិនទាន់ដឹងខ្លួនចឹង មានអ្នកណាហៅខ្ញុំអនខ្ញុំដឹងខ្លួនហើយមែនទេ ផុតគ្រោះថ្នាក់តែនៅធ្ងន់ធ្ងរជីបចោផ្ដើមនឹងនិយាយឲ្យយល់អាការៈកំពុងតែប្រសើរឡើងពី3ថ្ងៃមុខជាដឹងខ្លួនមិនខានទេ អរគុណណាគ្រូពេទ្យធូរបន្តិចហើយខ្ញុំទេប្រាប់កូនឲ្យទិញសម្បត្តិយន្តហោះមកហុងកុងឲ្យទិញសម្បត្តិជើងបន្ទាន់ First Class មិនយូរទេមកដល់ហុងកុងហើយ First Class ម្នាក់ 4-5 ម៉ឺនណាមិនបាញ់បន្តិចទៅខ្ញុំដឹងខ្លួនហើយអស់លុយច្រើនដល់ម្លឹងថ្ងៃក្រោយបានសម្បត្តិថោកក៏មិនចំណេញដែរ ល្អដែរបានលឺសំឡេងកូនហើយនឹងប្រកាសជាឆាប់ដឹងខ្លួនក ូនទៅពីគិតថាខ្ញុំកុហកឲ្យគេមកហុងកុងនាំម៉ាក់គេទៅកាណាដាវិញស្លាកកំប្រមមកដែរតតែខ្ញុំផ្ញើរោគលឹមឆៃលិនទៅឲ្យកូនមើលទៅគេភ័យ ហើយកូនដឹងទេថាលោកដេញប្រពន្ធទៅកាណាដាវិញ កុំនិយាយអីខ្ញុំព្រមឲ្យម្នាក់$500កាណាដាហើយពួកគេក៏ព្រមនាំម៉ាក់គេទៅវិញគេនិយាយថាម៉ាក់នៅកាណាដារអ៊ូទាំងព្រឹកល្ងាចពួកគេធុញណាស់ក៏ឲ្យមកខ្ញុំធុញម្ដង ស្វាមីខ្ញុំដេញខ្ញុំទៅវិញកូនក៏មិនទទួលយកខ្ញុំ ដើម្បីដេញគេទៅវិញលោកធ្វើគ្រប់យ៉ាងពិតមែនទេ លើកមុនប្រាប់សិនសេថាឲ្យនិយាយថាប្រពន្ធមានគ្រោះឲ្យគេកុំថតឃោសនាឲ្យទៅកាណាដាមិនស្មានថាឆុតអីម្លឹង ខ្ញុំភ័យតើតញ៉ាំមិនបានដេកមិនលក់តាមពិតធ្វើដើម្បីដេញខ្ញុំម៉េច អ្នកនាងឆឹងសុំទូផងថ្ងៃនេះមានរឿយអីវ៉ាន់សុំកូនសោចិនដាយងក្បែរដើម្បីយកមកចុះនៅជាន់ទីនេះ មកហើយ អ្នកនាងឆឹងទៅក៏ប្រញាប់ទៅកុំនៅនាំទើសគេណា ខ្ញុំស្គាល់ពេទ្យខួរក្បាលម្នាក់គេមានគេឈ្មោះណាខ្ញុំណែនាំឲ្យស្គាល់ណា អូខេផ្ញើសំណុំរឿងមកឲ្យខ្ញុំមកតែពេទ្យប្រាប់ថាគេផុតគ្រោះថ្នាក់ហើយអាការៈក៏ប្រសើរឡើងថាកុំបារម្ភអី ល្អហើយទោះជាខ្ញុំមិនចេះចិត្តគេប៉ុណ្ណាក៏មិនចង់ឃើញគេកាត់អីដែរលោកខ្លាចគេខឹងលោកសាករកពាក្យបកស្រាយជាមួយគេមើលមនុស្សស្រីមិនពិបាកយកចិត្តទេ លោកទីងហៅខ្ញុំមកបន្ទាន់គឺចាំមិនហើយ ពេទ្យពិនិត្យហើយប្រាប់ថាអាការៈល្អណាស់មានឱកាសអាចដឹងខ្លួនបានគ្រប់ពេល ល្អហើយតើ បែបនេះខ្ញុំស្លាប់ហើយគេត្រូវជំរះបញ្ជីជាមួយនឹងខ្ញុំសារភាពឲ្យថាមិនមែនអ្នកស្រឡាញ់ប្រពន្ធខ្ញុំហើភេងជួយចាត់ការឲ្យខ្ញុំឲ្យលឿនឡើងទៅហើភេងអើយ ប្រុសអាក្រក់ចាប់បានហើយនៅកុហកទៀត នៅប្រធានត្រូវចាប់បានហើយនៅកុហកទៀតណា តាំងពីម្សិលមិញខ្ញុំដេកមិនលក់តល់ទៅសោះដល់ពេលនេះទីបំផុតក៏ខ្ញុំគិតឃើញបែបនេះបានទេតាមពិតយើងពីរអ្នកប្រឈមមុខជាមួយនឹងកបិតមុតមិនខ្លាចក្តីស្លាប់ខ្ញុំធ្វើជាមនុស្សទន់ជ្រាយបង្វែរចំណាប់អារម្មណ៍របស់ជនល្មើសលោកឆ្លៀតឱកាសនេះចូលទៅជួយគេបែបនេះបានទេ អាមុកញីគ្មានធ្វើពុតស្អីទេ ហេតុផលសាមញ្ញណាស់គេជឿដែរអត់នឹង លោកក៏ដឹងថាខួរក្បាលប្រពន្ធខ្ញុំតូចណាស់ពេលខ្លះក៏ល្ងីល្ងើសម្ដីល្វីងស្រឡាញ់ប្រពន្ធដែលចេញពីមាត់របស់ខ្ញុំគេជឿទាំងអស់ខ្ញុំគិតថាគួរតែបំផន់ភ្នែកគេបាន ថាខ្ញុំល្ងីល្ងើការពិតអ្នកណាល្ងីល្ងើទៅលោកទៅវិញទេ ប្រហែលមិនមែនទេដឹង ប្រហែលមិនទេដឹង អូ ប្រពន្ធសម្លាញ់
ដឹងខ្លួនល្អហើយអូយណាអូ ពេលខ្ញុំបាត់ស្មារតីលោកនិយាយអីខ្ញុំលឺទាំងអស់លោកត្រៀមសន្ស័យបោកខ្ញុំដេញខ្ញុំទៅកាណាដាវិញមែនទេទិញចុងចៅរូបភាពអ្នកស្រឡាញ់ប្រពន្ធរបស់លោកវាបានចប់ហើយ លោកនោមពណ៌លឿងតែខ្ញុំពណ៌ផ្កាឈូកវិបោះត្រូវទាត់តែបាយឈាមទេដឹង ខ្ញុំនាំសង្គ្រោះមិនទាន់ឡទេ ទៅរួចដែរទើបដឹងខ្លួនកម្លាំងខ្លាំងម្លឹងណាលោកស្មានមើលតើគេប៉ងនឹងធាក់មកយើងអត់ គិតខ្លួនឯងទៅបើខ្ញុំមិនថាម្ដងទេ ណែហើភិញអាចមានវិធីទេខ្ញុំជឿថាបើសិនជាលោកពិតជាដោះស្រាយបញ្ហាបានបើគេផុសថាខ្ញុំមិនជាប្រុសដ៏ល្អខ្ញុំច្បាស់ជាស្លាប់ហើយ ជីវិតរៀបការរបស់លោកខ្ញុំជួយមិនបានទេ ណែជីវិតរៀបការនឹងការងារជាគូគ្នាលោកត្រូវដោះស្រាយបញ្ហាឲ្យខ្ញុំ និយាយអីក៏ស្រ័យស្រង់មិនបានដែរទទួលកំហុសទៅញ៉ារលើកឲ្យព្រមឲ្យគេវាយគូតទាំងពលឲ្យពិសោធន៍ថាមនុស្សខ្លាញ់ខ្លាយដូចជាលោកក៏ជាអ្នកដែលស្រឡាញ់ប្រពន្ធពិតដែរ ខ្ញុំជឿលោកហើយខ្ញុំជឿលោកណា លៀងដៃសិនទៅ កំពុងរៀបតលៀង លោកទីងឈឺអូមើលទៅគឺចាស់10ឆ្នាំហើយកុំឲ្យគេឃើញឲ្យកំណត់ការធ្វើជា P Center ប្រកាសហើយត្រូវប្រពន្ធប្រើនេះប្រើនោះតលតវលក្បងភ្ញាក់ទាំងព្រឹកផ្លាស់មកមន្ទីរពេទ្យឯកជនឲ្យហត់ឲ្យមិនថាទេខ្ញុំឲ្យផ្កាហើយក៏ឲ្យគ្រប់យ៉ាងទៅគេហើយតែគេមិនមើលមុខខ្ញុំសោះកូន2នាក់ក៏ដឹងអស់ទៅហើយដែរ ប្រពន្ធលោកកំពុងផុស មានអាកំបាំងនៅក្រោយភាពងងឹត ការស្លាប់រស់ធ្វើឲ្យជើងឃើញមុខអ្នកដែលនៅក្បែរខ្លួនជើងច្បាស់ណាស់ ងាប់ហើយគេលេងធំហើយជាស្វាមីសែនល្អក៏ត្រូវប្រពន្ធជាស្ដីមុខមាត់ធ្លាក់ជ្រុះហើយគេសន្យាជា P Center គឺមិនបានត្រូវសងគេមិនបានថតឃោសនាទៀតងាប់ហើយ អត់ទេបើគេលេងមែនទែនច្បាស់ជាបង្ហាញមុខលោកហើយខ្ញុំថាពីនេះគេគ្រាន់តែលេងហ្គេមជាអសរគ្រាន់តែសងវិញមិនចង់បោះអាក្រាត គេពិតជាមកធ្វើឈួតមិន ខ្ញុំមិនច្បាស់ទេលោកក៏ដឹងថាមនុស្សស្រីម្ដងឈួតម្ដងលប់ត្រៀមចិត្តឲ្យទៅ ឈួតហើយ ខ្ញុំញ៉ាំសាមជោគមាន់ ឃើញទេសុកចង់ញ៉ាំសាមជោគមាន់ ខ្ញុំមើលក្រុមហ៊ុនឲ្យចុះលោកទៅសម្រួលជាមួយនឹងប្រពន្ធលោកឲ្យហើយទៅ ជាមុតសម្លាញ់អូនសម្លាញ់ទិញសាមជោគមាន់មកហើយកំពុងតែមកវិញហើយ បាទតែទិញព្រៀបអាំងផងទៅមកថាខាន់ញ៉ាំជុំមកហើយ ហ៎មិនបានដឹងប៉ានៅក្នុងឡានហើយក៏ជិតផុតផ្លូវរូងដីហើយ មិនតាន់ផុតល្អហើយមិនមែនតែព្រៀបអាំងម៉ាក់នៅចង់ញ៉ាំកង្ងានអាំងសិនជីងបោះឡើងទៅវិញទេ ថាម៉េចសិនជិនមិនពិតទេដឹងយេប៉ាទិញព្រៀបអាំងនិងកងានអាំងបានហើយហត់ឡើងទៅហក់ទៅហើយនេះទើបទិញតែត្រជាក់មកផឹកបន្តិចប៉ាទៅហុងកុងហើយ លោកបាទចាំមកផ្លេតមកថាកុំឲ្យទៅផ្លូវរូបក្រំដីធំទិសខាងលិច ធ្វើរូងក្រំដេកធំអីទៅខាងណាទៅផុតទឹកខាងលិច មិនមែនដូចគ្នានឹងមកគេចង់ឲ្យប៉ាទៅចង់ហ៊ុនទិញឈើច្រត់នៅមន្ទីរពេទ្យ ហ៎ លោកប៉ាពេលឆ្លងកាត់សានសុយពឹងកុំភ្លេចទិញមីខាមីមកផង បានស្ដាប់ទៅផ្លូវតែមួយក៏ប៉ុន្តែសម្រាប់ថាសាងលើគឺចង់ញ៉ាំឬក៏មិនចង់ញ៉ាំ ដូចគ្នាទេម៉ាក់ថាពួកយើងនៅកាណាដាមិនបានញ៉ាំមកវិញម្ដងត្រូវញ៉ាំឲ្យធំ បានហើយសាងកាំងចង់ញ៉ាំអីយល់អកំងតែម្ដងទៅល្អទេកូន អូនសម្លាញ់បន្ទប់នេះវា មើលទៅមានតុបាយមានសាឡុងមានបង្អួចហើយមានទេសភាពឲ្យមើលទៀតផងមានទូដាក់កៅអៅមានបន្ទប់ទឹកផ្ទាល់ខ្លួនទូរទស្សន៍ microwave ទូទឹកកកមានគ្រប់សពអស់ទៅហើយមិនស្ដាយលុយទេបន្ទប់ម្លឹងនោះ ដឹងថាមានគ្រប់យ៉ាងទើបឲ្យលោកទិញរបស់មកច្រើននឹងណា បងពេលមកប្រាប់ខ្ញុំថាអូនផ្លាស់មកបន្ទប់ទំនើបដល់ថ្នាក់នេះបងមុខជាមិនដឹងថាអូននៅទីនេះទេបន្ទប់ទលីមែនតែនរំក៏បានដែរបងចូលចិត្តរំអស់ចាដែរទេ
សាំងកាំងនិងសាំងលើនៅកំដរខ្ញុំរហូតខ្ញុំមិនចង់ឲ្យកូនតបប្រមល់ទេ ប្រកាសហើយអូនជា VIP របស់ខ្ញុំត្រូវរកកន្លែងល្អព្យាបាលខ្លួន និយាយត្រូវហើយកលៀននុបថយិកាសិន លោកស្រីទិញឲ្យពិនិត្យរាងកាយបានហើយមែនទេ មែនហើយខ្ញុំសុំជាប្រូក្រាមមាសណារើសឲ្យរួចហើយដែរ ជប់សិនមើលប្រូក្រាមអីទៅមានមាសផងសុំមើលបន្តិចបានទេ ចាបាន ពីនិតឲ្យលំអិតក៏ល្អដែរខ្ញុំជុលស្រប ម៉ាក់មុំមួនពួកយើង happy ណែអូនសម្លាញ់ប្រូក្រាមនេះ$100,000នៅមិនទាន់សរុបថ្លៃបន្ទប់ថ្លៃថ្នាំនិងថ្លៃផ្សេងទៀតទេ ថ្លៃណាស់ លោកទិញលោកស្រីទិញចាំខ្ញុំមកម្ដងទៀតក៏បានដែរ អូមិនទេតាមនេះទៅ ចា ស្លាញ់តែប្រពន្ធចុះណាប្រការសំខាន់គឺអូនមមមួនបានដូចចិត្ត លោកទិញជាស្វាមីដ៏ល្អពិតមែន លោកស្រីទិញចាំខ្ញុំរៀបវេនជូនបន្តិចទៀតគេយកមកហើយ អរគុណណាស់ ណែអូនសម្លាញ់យកអី ថែមក្រែខ្ញុំក៏មកថែម3ក្រែព្រោះចង់ឲ្យកូនគេងកំដរខ្ញុំអេមិញខ្ញុំភ្លេចឲ្យលោកទិញកម្រាលពងខ្ញុំទៅដឹងថាទីនេះថែមក្រែថោកណាស់ថែមក្រែមួយមិនលើសពី1000ថោកជាងដេកនៅសន្តាគារទៀត អូនសម្លាញ់សាងកាំងហើយនឹងសាងលើគឺមើលថែអូនត្រូវអត់តែក្រុមហ៊ុនខ្ញុំនៅឆ្ងាយពីទីកន្លែងនេះវាឆ្ងាយណាស់ខ្ញុំថាក្រែខ្ញុំលើកលែងក៏បានដែរ ខ្ញុំមិនបានកក់ក្រែឲ្យលោកទេខ្ញុំថែមក្រែឲ្យអាហារតែ ចាំងជឿហាន់គេមកដេកនៅទីនេះ មែនហើយអ្នកណាឲ្យយើងស្និទ្ធស្នាលគ្នាណាស់ចំណែកខ្ញុំមកកិច្ចស្លាប់មកបានតើបមានច្រើនយ៉ាងចង់និយាយជាមួយគេនោះ និយាយគ្នាយូរហើយគឺមិនទាន់បានមើលបន្ទប់ទឹកទេសុំមើលបន្តិចសិនបានទេ ហើយពេញវ៉ាហើយយប់នេះលេមឆៃលិននឹងចាំងជឿហាន់នឹងទម្លាយពីក្នុងចិត្ត កុំឲ្យអ្នកដឹកនាំរឿងហាន់ដឹងឲ្យសោះសង្គមនេះគ្មានអាចកំបាំងទេ ម្នាក់ដែលចំទាស់ខ្ញុំរៀបការជាមួយនឹងលេមឆៃលិនគឺគេមិនចូលចិត្តខ្ញុំទេគេមិនពេញចិត្តពេលព្រឹកបាយជាមួយនឹងលូឆាំងហើយពេលយប់ក៏នៅជាមួយនឹងលេមឆៃលិនតែម្ដងបើសិនជាគេដឹងថាខ្ញុំធ្វើពុតជាស្រឡាញ់ប្រពន្ធរូបភាពអ្នកស្រឡាញ់ប្រពន្ធពុតជារលាយហើយពេញរកវិធីនាងលឿងរកវិធី នេះឡាមកទទួលហើយប្រយ័ត្នណា ប្រយ៉ាន រយៈនេះអាកាសធាតុត្រជាក់ហើយកុំភ្លេចឲ្យអ៊ំស្រីដណ្ដប់ភួយផង ចា កូនម៉ាក់ឆាប់ទៅផ្ទះទៅកុំឲ្យស្វាមីចាំយូរដឹងទេ តែឥឡូវនេះហើយម៉ាក់ ឆាប់ទៅផ្ទះណា ម៉ាក់ដែរយឺតណា បាយបាយ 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 បើមានសបិតចូលមើលទៀតកុំភ្លេចទុកឲ្យខ្ញុំផងម៉ាក់ខ្ញុំទៅមិនធុញថប់ ដឹងហើយទុកឲ្យ4សន្លឹងឲ្យកូនប្រសាគាត់ស្វាមីឯងផងនឹងឯងរៀបការពេលណាការជាមួយលេមុនមែនទេ ណែកុំស្ដាប់ម៉ាក់ខ្ញុំនិយាយតើសម្ដែងប្រុសដែលលេងកូនជាមួយខ្ញុំជាកូនប្រសាគាត់គ្រប់គ្នាគាត់មានកូនប្រសាច្រើនអ្នកណា បញ្ជាក់ថាជំងឺ Alzheimer របស់គាត់អាការៈធ្ងន់ ខ្ញុំថាមករបស់គ្នាមកជាទទួលយកមិនបានដែលកូនស្រីអាយុជាង30ហើយមិនទាន់រៀបការ ហើយមនុស្សចំនួនហ្នឹងមិនយល់ទេថាស្រីនៅសម័យនេះមិនបាច់ត្រូវរៀបការមានកូននោះទេដោយខ្ញុំរៀបការហើយក៏លែងបានដោយសិនលួចឆឹងរើសបានងីសឹងស្លាប់បើឯងព្រមរើសប្រុសតម្រង់ជួរវែងឲ្យឯងរើស ញ៉ាំបាយរួចហើយទៅអង្គុយផឹកបន្តទេខ្ញុំចង់រំសាយស្ត្រេស តែពេលញ៉ាំបាយរួចហើយខ្ញុំទទួលពាក្យជាមួយនឹងលីមឆៃលីនហើយថាទៅដេកនៅមន្ទីរពេទ្យដើម្បីកំដរគី ណែខ្ញុំត្រូវរំលែកអញឲ្យគេទៀតហើយអីអូខេស្រេចតែឯងទៅ បើអញ្ចឹងលើកនេះឯងប៉ាវទី ខ្ញុំមិនដណ្ដើមឯងគិតលើទេ អូខេទេអូខេទេ អូខេចាំតែ សមត្ថភាពនេះមើលរវល់ជាមួយខ្ញុំទេ លោកណាត់ខ្ញុំមកក្នុងថ្នាក់នេះអ្នកសរសេរសម្បត្តិលាស្លាប់ជំនួសនឹងមិនរួមជាមួយដែលលោកបានជួយខ្ញុំមិនមកមិនបានទេនិយាយមកទិញតង់យ៉ៅឲ្យលោកណាត់ខ្ញុំមែនទេ នឹងជាពាក់គុណខ្ញុំគ្មានពាក់ព័ន្ធជាមួយលោកទីងទេឲ្យវាយុត្តិធម៌ខ្ញុំសរសេរសម្បត្តិឲ្យនាងត្រូវសរសេរឲ្យខ្ញុំម្ដងឲ្យលឿនខ្ញុំនិយាយនាងសរសេរ
ប្រធានជាទីគោរពខ្ញុំសូមប្រើសម្បត្តិជំរាបខ្ញុំសូមលាឈប់ពីតំណែងអ្នកចាត់ការសរសេរទៅក្រៅពីខ្ញុំខ្ជះខ្ជាយធ្វើឲ្យសិល្បករមានការប្រថុយនិងខូចខាតមុខមាត់គេឈ្មោះយ៉ាងខ្លាំងខ្ញុំទទួលខុសត្រូវ ខ្ញុំមើលលោកធ្លុះណាលោកប្រើអារម្មណ៍ដាក់សម្ពាធខ្ញុំឲ្យខ្ញុំធ្វើឲ្យលោកមិនឲ្យអត់ការងារធ្វើលោកចង់ឲ្យខ្ញុំអភ័យទោសឲ្យប្រធានទិញរបស់លោកខ្ញុំមិនយល់ចិត្តលោកទេលោកបំភ្លេចថាលោកនេះក៏បោកខ្ញុំដែរ ថាខ្ញុំបោកនេះគឺមិនត្រូវទេតាមទូនាទីខ្ញុំមានទូនាទីតបតែងសម្រាប់អ្នកចាត់ការសិល្បៈគ្រាន់តែជាទំនិញខ្ញុំធ្វើឲ្យលោកទីងខ្លាយទៅជាអ្នកស្រឡាញ់ប្រពន្ធនិងធ្វើឲ្យទីផ្សារទទួលស្គាល់មិនគួរខុសទេ តែទំនិញរបស់លោកវាមិនដូចថាខុសចំពោះអ្នកបរិភោគណា អេបស៊ូជាអ្នកបរិភពគេមានសិទ្ធិប្តឹងតែនេះជាប្រពន្ធគេខ្ញុំធ្វើការ4ឆ្នាំនឹងលោកទីងរៀបការជាង10ឆ្នាំមិនដឹងថាហេតុអីទេលោកទីងគឺល្អនឹងនេះប៉ុណ្ណា តែរយៈពេលកូវីដ3ឆ្នាំខ្ញុំមិនដែលជួបគេ ខ្ញុំដឹងចិត្តវិន័យនេះក៏យកស្វាមីជា idol ខ្ញុំចង់សួរនាងមិនដឹងថាលោកអ៊ីនធឺណិតខ្លាំងខ្លាយឬមួយក៏នាងមានក្តីសុខជាមួយវាទេរៀបការជាមួយប្រុសដែលល្អបំផុតលើលោកគ្រប់គ្នានាំគ្នាចរណែនគ្មានអារម្មណ៍អណ្ដែតខ្លួនទេថ្ងៃនឹងគឺនាងបានជួបខ្ញុំលើកដំបូងខ្ញុំក៏បានមើលនាងដល់ពូវិនហើយក៏លំដាប់ទី1រហ័សនាមអ្នកស្រឡាញ់ប្រពន្ធលោកទីងនាងគឺមានចំណុចតបតែងឲ្យគេ តែយ៉ាងម៉េចក៏ដោយគេបោកខ្ញុំមុនខ្ញុំជាជនរងគ្រោះទេណា ជាជនរងគ្រោះនាងក៏ទទួលបានផលប្រយោជន៍លុយដែលលោកទីងរកបានពីសម្អាងថាជាអ្នកស្រឡាញ់ប្រពន្ធបានចំណាយឲ្យនាងខ្ញុំដឹងថានាងមិនល្ងងដល់ថ្នាក់សម្រាប់ខ្លួនទេតែខ្ញុំសូមដាទីនាងប្រាប់អ្នកណាមិនបានជាពិសេសគឺចាងជឿហាន់អ្នកក្នុងបណ្ដាញសង្គមដឹងតែម្នាក់គឺដឹងគ្រប់ អូ គ្នា ខ្ញុំដឹងហើយទីងតង់យ៉ាងបញ្ជូនលោកមកបំបិតមាត់ខ្ញុំមិនគេមិនមកប្រាប់ខ្ញុំដោយផ្ទាល់មិនគេមិនមកនិយាយជាមួយខ្ញុំខ្លួនឯងទេ ប្រាប់ឯងនាងចង់ឲ្យគេប្រាប់នាងឯងនាងចង់ឲ្យគេរកនាងឲ្យគេកុហកប្រឌិតរឿងដើម្បីឲ្យនាងមានឱកាសកុហកខ្លួនឯងបន្តទៀតឬមួយក៏នាងចង់ឲ្យគេសុំទោសនាងកែខ្លួនសាជាថ្មី ខ្ញុំមិនយល់ស្វាមីស្រឡាញ់ភរិយាជារឿងត្រឹមត្រូវហើយ ខ្ញុំមិនដឹងព្រោះគ្រាន់តែជាប្តីមុនប្រពន្ធមុនប្រើក្តីស្រឡាញ់ជាចំណងតបជាប់បង្ខំចិត្តនៅជាមួយគ្នាទាល់តែស្លាប់ មិនត្រូវបង្ខំចិត្តខ្ញុំជាមនុស្សមិនចូលចិត្តបង្ខំចិត្តអ្នកណា បើនាងមិនពេញចិត្តចង់បែកគ្នាខ្ញុំក៏មិនហាមឃាត់ដែរតែបើគិតមើលទៅលោកទីងចូលបត់បោកប្រាអ្នកមើលចូលសន្និសិទកសែតសុំទោសជាផ្លូវការបើនាងព្រមទៅហើយអោនគោរពដែរនោះខ្ញុំថាគួរតែមានចិត្តស្មោះជាងតើយល់ដែរទេ ធ្ងន់ធ្ងរដល់ម្លឹងឯងខ្ញុំត្រូវទៅសុំទោសបែបហ្នឹង ខ្ញុំថានឹងទៅសុំទោសក៏គ្មានប្រយោជន៍ដែរមនុស្សសម័យនេះគឺចូលចិត្តជន់ពន្លិចឲ្យកប់នៅនឹងដីលោកទីងនឹងត្រូវគេជិះទាន់តែគ្មានតម្លៃកម្មនឹងលើគូតែរលីកូនរបស់នាងគូតែមិនអាចទៅរៀននៅបរទេសបានទេមកហុងកុងរស់នៅស្រួលក៏មិនបានខ្ញុំនិយាយចប់ហើយអរគុណដែលទ្រាំស្ដាប់បាននាងមិនសរសេរខ្ញុំសរសេរខ្លួនឯងក៏បាន អេស្មាននឹងថាបើខ្ញុំមិនប្រាប់អ្នកណាសោះមិននិយាយពីរឿងនេះក៏គ្មានរឿងអីកើតឡើងមែនទេ បន្ទប់ស្នាក់ VVIP មិនធម្មតាមែនក្រដាស់ក្នុងបន្ទប់ទឹកក៏ទន់ខ្ញុំមើលទៅផ្កាយ5ហើយទីនេះទំនើបខ្លាំងពិតមែន ហើយខ្ញុំធំថ្នាក់នេះហើយមិនដែលបាត់សតិចៃលុយខ្ជះខ្ជាយបែបនេះទេ មកពីឯងសំចៃហួសពេកស្វាមីឯងពូកែរកលុយសឹងស្លាប់ឯងផុតស្លាប់មកបានត្រូវល្អចំពោះខ្លួនឯងហើយយ៉ាងម៉េចឯងនិយាយថាមានរឿងអីនិយាយជាមួយនឹងខ្ញុំច្រើនណាស់ឯងមកជានិយាយប្រាប់ថាស្វាមីឯងជាហេរ៉ូជួយឯងហើយខ្ញុំឃើញគេបារម្ភពីឯងណាខ្ញុំសប្បាយចិត្តជួសឯងគួរតែចាំបានពេលនឹងខ្ញុំបារម្ភពីឯងណាមិនទាន់បានញ៉ាយគ្នាផងក៏រៀបការបាន ខ្ញុំចាំបានពេលនឹងឯងថាយើងមិនទាន់មានមូលដ្ឋានគ្រឹះស្នេហាទេឯងមិនជឿជាក់លើជីវិតគូរបស់យើង តែខ្ញុំសប្បាយចិត្តដែលខ្ញុំមើលខុសពេលនេះឯងមានក្តីសុខជាងប្តីប្រពន្ធច្រើនគូគួរឲ្យចំណែនណាមើលតែខ្ញុំទៅរៀបការ2ដងលែងលះ2ដងខ្ញុំនេះណាធ្លាប់ស្រឡាញ់បែបអស់ពីបេះដូងហើយតែចុងក្រោយ
ខ្លាយជាមិត្តរូបបន្ទុំមួយថ្ងៃគិតតែពីសួរថាយ៉ាងម៉េចយប់នេះញ៉ាំអីរស់បែបនេះអស់មួយជីវិតគួរឲ្យខ្លាចណាស់ធ្វើឲ្យខ្ញុំទទួលយកមិនបានក៏លែងគ្នាទៅ ខ្ញុំចាំបានប្រការសំខាន់ឯងជាអ្នកសំឡេងទាំងពីរដងតែមានម្យ៉ាងដែលខ្ញុំគិតមិនចេញហេតុអីប្តីប្រពន្ធគ្មានក្តីស្រឡាញ់លើគ្នាហើយនៅត្រូវគ្រប់គ្រងជីវិតរៀបការឲ្យល្អបន្តទៀតនោះ តម្រូវការពីជីវិតរៀបការរបស់ម្នាក់ម្នាក់មិនដូចគ្នាទេពេលខ្លះគ្រាន់តែមិនចង់រស់នៅតែម្នាក់ឯងចង់ធ្វើអីមានគ្នាធ្វើជាមួយបើមានរឿងអីមានអ្នកជួយចែករំលែកដឹងដូច្នេះទោះជាមិនស្រឡាញ់គ្នាក៏ល្អជាងគ្មានសល់អ្វីសោះ ចុះឯងគិតថារៀបការនឹងមិនរៀបការអ្វីល្អជាង អ្នកផ្សេងខ្ញុំមិនដឹងទេតែខ្ញុំមកជាលែងរៀបការទៀតហើយឲ្យខ្ញុំកន្លះខ្លួនចោះចូលម្នាក់ទៀតវាពិបាកណាស់មិនដឹងថាអ្នកដើរទៅជាមួយគ្នាសំជាមួយខ្លួនឯងឬអត់ខាតពេលវេលាណាស់ពេលនេះខ្ញុំហួងហែងភាពនៅលីវនៅបានក៏នៅមិនបានក៏ទៅមិនបាច់មានជីវិតរៀបការមកចងជើងមានសេរីភាពណាស់អាការរៀបការក៏មានកន្លែងល្អរបស់វាដែរដូចជាឯងមានក្តីសុខណាស់ ណែញញឹមបន្តិចញញឹមតែ4នាក់គៀកគ្នាបន្តិចទៅអេអាទីងគៀកស្មាប្រពន្ធទៅ បានខ្ញុំគៀកស្មាប្រពន្ធណាមក ណែលឹមឆៃលីនញញឹមឲ្យស្អាតទៅសាំងកាំងសាំងលើល្អណាស់ណែពួកឯងមើលមុខគ្នាបន្តិចទៅមើលមុខប្តីឯងមិនមែនមើលមុខកូនទេ មិនបាច់ទេមិនមែនថតរូបរៀបការឯណា អញ្ចេះទៅអញ្ចឹងសាំងកាំងសាំងលើមើលមកប៉ាម៉ាក់ក៏មើលសាំងកាំងសាំងលើល្អណាស់ជារូបដែលធម្មជាតិល្អបំផុតហើយនៅថ្ងៃនេះ អូខេរួចហើយមែនទេ លោកទីង ហឹបភីងណែហឹបភីងយកប៉ាទៅធ្វើការចាំទុកណាយប់នេះគឺកក់ភោជនីយដ្ឋានញ៉ាំបានជាមួយគ្នា លោកប៉ាតែខ្ញុំចង់ញ៉ាំស៊ូឈៀនក ុំអីពេលនេះម៉ាក់ញ៉ាំឆៅមិនបានទេកុំកិច្ចកុកណាកុំឌឺអញ្ចឹងយប់នេះជួបគ្នាណាទៅបន្ទប់ទឹក បាទ ទៅសម្រាប់ទៅកូន ខ្ញុំទៅទិញភេសជ្ជៈយកអីដែរខ្ញុំទៅដែរ បាន ម៉ាទៅជាមួយគ្នាតោះបែបនឹងគឺល្អណាស់ ដូចដែលលោកនិយាយតាមពិតខ្ញុំគ្មានវិធីផ្សេងទេ គ្មានវិធីផ្សេងជាមួយលោកទីងចុះខ្លួននាងក្រៅពីទីងតងចៅទៅគ្មានអ្វីធ្វើទេ មានស្រាប់ហើយខ្ញុំនៅមាន គឺកូនពីរនាក់ក្នុងភពរបស់ពួកគេមិនមែនមានតែនាងម្នាក់ទេ ហឹបភីងតោះទៅ អូ សាំងលើថាម៉ាន់តែង ខានថាយូរហើយមក ល្អណាស់មែនហើយទៅវិញពេលណា ខ្ញុំត្រូវត្រួតពិនិត្យគ្រូពេទ្យថាខ្ញុំជិះយន្តហោះបានទៅវិញបានតែពីរនាក់នេះ2ថ្ងៃទៀតទៅវិញហើយព្រោះថាចូលកងហើយមែនទេកូន មេម៉ូរីពេញហើយខ្ញុំទៅយកសិនទៅមើលរូបថតសិនក៏បានដែរ អ្នកម៉ាក់ស៊ីនឹងកាមេរ៉ាណាមិនខុសពីថតឃោសនាពីលើមុនទេ កូនធំហើយចេះនិយាយផ្អែមយកចិត្តមនុស្សស្រីហើយ ម៉ាំងនៅក្មេងណាមិត្តភក្តិខ្ញុំថាម៉ាក់ជាបងខ្ញុំត្រូវហើយម៉ាក់ថានៅទីនេះដើម្បីថតឃោសនាសិនមិនក៏លែងថតហើយ កូនពីរនាក់នេះនិយាយពីរោះសរសើរម៉ាក់តាមពិតមានគម្រោងសោះចង់ឲ្យម៉ាក់នៅហុងកុងមែនទេមិនចង់ឲ្យម៉ាក់ទៅគ្រប់គ្រងនៅកាណាដាមែនទេពូកែហើយធំអស់ហើយមិនព្រមយក$500ត្រូវការសេរីភាពអញ្ចឹងហ៎ ខ្ញុំមិនមែនធុញម៉ាក់ទេខ្ញុំនៅសាលារៀនប្រចាំកិច្ចការច្រើនណាស់ខ្លាចម៉ាក់នៅផ្ទះម្នាក់ឯងធុញ មែនហើយពេលរៀនបឋមត្រូវមានម៉ាក់មើលថែនៅកាណាដាតែពេលនេះរៀនមធ្យមហើយត្រូវមុនម៉ាក់មកជាមិនចង់ឲ្យដូចជាកូនក្មេងតាមម៉ែស្អាន អ្នកម៉ាក់ពេលនេះគឺពួកយើងធំហើយមិនចាំបាច់រឿងនោះទេម៉ាក់នៅជាមួយពួកយើងក៏ពួកយើងមើលថែខ្លួនឯងបានដែរម៉ាក់ចង់ធ្វើអ្វីក៏ធ្វើទៅ មែនហើយ
ជីវិតនេះបានទិញតុងយ៉ៃជាស្វាមីជារឿងដែលមានក្តីសុខរបស់លឹមឆៃលីនខ្ញុំមានអារម្មណ៍ថាខ្លួនឯងមានសំណាងណាស់អូនសម្លាញ់មិនក៏យកខោអាវចេញមកទៀតហើយបាលីខូចហ៎ អត់ទេខ្ញុំសម្រេចចិត្តមិនទៅកាណាដាខ្ញុំនៅហុងកុង អូននៅទៀតហ៎ ខ្ញុំនៅបន្តទៀតដើម្បីថតឃោសនាទឹកសុនសូឡើងលឹមឆៃលីន